ស وم ក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីខ្លៃជាអ្នកមានបានអ្នករើសអេតចៃតាមឆ្នេរខ្វាច់ប្រទេសឃើញដុំថ្មចំឡែកទំងន់ចិត្ត17គីឡូក្រាមអាចនឹងមានតម្លៃដល់ទៅ70ម៉ឺនដុល្លារអាមេរិកឯណោះពរមៀនប្រទេសថៃបរោះដែលជាអ្នករើសអេតចៃបានប្រទេសឃើញដុំថ្មចំឡែកយ៉ាង ពេលគាត់កំពុងដើរិះកាក់សំនល់យកមកកែច្នៃឡើងវិញនៅតាមឆ្នេរខ្សាច់តំបន់សុងក្លាភាគខាងត្បូងនៃប្រទេសថៃអ្នករើសអេតចាយខាងលើមានឈ្មោះថាសូររឆេតចាន់ចូបានប្រទះឃើញដុំថ្មចំឡែកនេះមានពោរប្រភេទទំងន់37ផោនឬស្មើនឹង16.7គីឡូក្រាមកាលពីប្រ eng ថ្ងៃពុទ្ធកន្លងទៅ គាត់បានប្រាំអុចដឹងថាគាត់រើសបានដុំថ្មមួយដុំនេះដឹកយកមកផ្ទះភ្លាមៗហើយពេលមកដល់ផ្ទះវិញមិត្តភក្តិគាត់ម្នាក់ធ្វើតែសាមញ្ញបំផុតដោយគ្រាន់តែលើកកាន់ដៃម្ខាងនិងដៃម្ខាងទៀតកាន់បារីតើបដឹងថាមានទំងន់ខុសពីធម្មតានិងមានក្លិនគូឲ្យចាប់អារម្មណ៍ទៀតផងលោកសុរិយឆេត កូននៅតែមិនទាន់អាចកំណត់បានថាវាគឺជាដុំអ្វីឲ្យប្រកັດណាលើយគ្រាន់តែសន្មតថាប្រហែលជាដុំកំអួតរបស់ត្រីបាឡែនដុំនេះមានលក្ខណៈស្រដៀងទៅនឹងដុំ ambergris ដ៏មានដំឡៃដែលកើតឡើងតាមរយៈបំពង់រំលាយអាហាររបស់ត្រីបាឡែនហើយវាក៏ជាគ្រឿងផ្សំសម្រាប់ធ្វើជាទឹកអប់ផងដែរ ទំំ្ន្នងនេះលោកកកំពុងរងចាំមន្ត្រីដែលពាក់ព័ន្ធដើម្បីមកពី្និនឲ្យបានច្បាស់លាស់ជាងមុនសិនដែរបើយោងតាមតម្លៃដែលគេធ្លាប់លក់ពីមុនពីមុនមកគេដឹងថាទំងន់1ផោន0.45គីឡូអាចលក់បានតម្លៃ72,000ដុល្លារហេតុនេះហើយទំងន់37ផោន16.7គីឡូក្រាមអាចលក់ចាញ់បានប្រហែលជាង70,000ដុល្លារឯណោះ គូអិច្ដឹងផងដែរថានេះគឺជាលើកទី2ក្នុងរយៈពេលមួយសប្តាហ៍ដែលអ្នកស្រុកបានរកឃើញដុំថ្មដែលមើលទៅដូចកំអួតត្រីបាឡែននៅក្នុងដំបងតែមួយបន្ទាប់ពីកែរោគឃើញកាលពីថ្ងៃសុក្រសប្តាហ៍មុនមានទំងន់ត្រឹមតែ2000ប៉ុណ្ណោះហើយកាលពីខែតកឡាអ្នកនេសាទម្នាក់មានឈ្មោះថាចាំរ៉ូសថៃឆុងអាយុ55ឆ្នាំ ក៏បានរកឃើញដុំប្រភេទនេះចំនួន14ដុំខណៈពេលដែលគាត់កំពុងដើរតាមឆ្នេញនៅកោះសាមុយទៅ phía ខាងត្បូងនៃប្រទេសថៃផងដែរគូរំលឹកផងដែរថាកាលពីខែមេសាឆ្នាំ2016កន្លងទៅដុំ Ambergris ទំងន់3.5ផោនដែលត្រូវបានរកឃើញនៅ Lan Khase លក់នៅក្នុងតម្លៃ50,000ផោននិងនៅខែវិច្ឆិកានៃឆ្នាំដដែលណែនេសានអូមង3ណាក់ក៏រកឃើញដុំ Ambergris এল មានតំងន់176ផោនហើយលក់វាក្នុងតម្លៃ3លានដុល្លារផងដែរចាបុរាះរើសអេតចាយម្នាក់នេះពិតជាសំណងមែនរើសបានកំអួតត្រៃបាឡែនបើមិនជីគាត់លក់នោះតម្លៃរហូតទៅដល់ជាង70ម៉ឺនដុល្លារអៃណូដែលតម្លៃនេះពិតជាថ្លៃខ្លាំងមែនតើនេះក៏ព្រោះតែកំអួតត្រៃបាឡែននេះវាមានអត្ថប្រយោជន៍ខ្លាំងណាស់យកទៅធ្វើជាគ្រឿងសម្អាងដូចជាទឹកអប់ជាដើម ដោយគេដឹងថាក្នុង1ផោន0.45គីឡូអាចលក់បានជិត20,000ដុល្លារផែនេះហើយបើគាត់មាន37ផោនឬស្មើនឹង16.7គីឡូក្រាមអាចលក់ចਿੰញប្រហែលជាជាង70,000ដុល្លារឯណោះសំណាងពិតជាមើលមិនឃើញមែនគាត់ខ្លាយជាអ្នកមានបានចាហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា